ជួយសៀតតប្រាប់គ្នាផងសៅម៉ៅព្រៃអាចជាបាលជំងឺលើឈាមអាចបញ្ចុះសម្ពាធឈាមបានយ៉ាងល្អវិធីប្រើនោះបងប្អូនគ្រាន់តែយកវល្របស់សៅម៉ៅព្រៃយកទៅហាលឲ្យស្ងួតហើយយកមកដាំទឹកពិសាជារៀងរាល់ថ្ងៃក្នុងកម្រិតប្រើប្រាស់នៃវល្របស់សៅម៉ៅស្ងួតត្រូវប្រើ1ក្តាប់ដៃឬក៏ពី10ទៅ15ក្រាមដាក់ទឹក1លីត្រកន្លះ ដាំទឹកកន្លះម៉ោងយកទៅពិសាជាការស្រេច។ក្រៅពីបញ្ចុះសម្ពាធឈាមបានយ៉ាងល្អសម្រាប់ព្រៃក៏អាចជាថ្នាំសម្រាប់រងាប់អារម្មណ៍គេងលក់ស្រួលថែមទាំងអាចជួយព្យាបាលនៅបញ្ហាបងប្អូនដែលមានជំងឺសរសៃប្រសាទទៀតផង។ហាមដាច់ខាតមិនអោយប្រើចំពោះកុមារនិងស្ត្រីមានផ្ទៃពោះ។ប្រភពឯកសារខ្ញុំដកស្រង់ចេញពីសៀវភៅរុក្ខជាតិឱសថកម្ពុជារបស់ពុំឆ្នាំ2006។បញ្ចុះវីដេអូនេះសូមជួយ Share ម្នាក់មួយ Follow Page ម្នាក់ម
ខ្មុំឆៅដែលយើងអាចយកទៅប្រើប្រាស់បានជាឱសថសូមពុកម៉ែបងប្អូនបាទមានទំនុកចិត្តខ្ពស់ដោយសារតែខ្ញុំគឺជាអ្នកដែលសិក្សាស្វែងយល់អំពីឱសថបុរាណខ្មែរដូច្នេះគ្រប់ទឹកខ្មុំដែលខ្ញុំលក់ជូនដល់ពុកម៉ែបងប្អូនគឺជាប្រភេទទឹកខ្មុំសុទ្ធ 100% ដែលមានសុវត្ថិភាពខ្ពស់ដែលមានគុណភាពខ្ពស់សម្រាប់ប្រើជាឱសថបុរាណផ្ទាល់តែម្ដងមានទឹកខ្មុំ1លីត្រនៅក្នុងផ្ទះប្រៀបបាននឹងមានពេទ្យទេវតានៅពេលដែលបងប្អូនមានគ្រោះអាសន្នភ្លាមៗបងប្អូនអាចឆាតចូលពេទ្យផ្ទាល់ឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខ្ញុំតែម្ដងសម្រាប់បងប្អូនជាវ2លីត្រឡើងទៅយើងនឹងបញ្ចុះតម្លៃពិសេសនិងហ្វ្រីសេវាដឹកជញ្ជូនទៀតផង